Cambodia's Got Talent រដូវកាលទី2 Vietjudge Audition ឥឡូវនេះជាពេលវេលាបងស្រី3នាក់នាងមានជាដូនមកជាមួយដើម្បីផ្ដល់កម្លាំងចិត្តជំរាបសួរអ្នកខ្ញុំឈ្មោះឡងកាប៉ាចន្ទានាងខ្ញុំមានអាយុ9ឆ្នាំជំរាបសួរអ្នកខ្ញុំឈ្មោះឡងកាប៉ាចន្ទានាងខ្ញុំមានអាយុ8ឆ្នាំជំរាបសួរអ្នកខ្ញុំឈ្មោះឡងកាប៉ាចន្ទានាងនាងខ្ញុំមានអាយុ9ឆ្នាំពួកខ្ញុំមានអារម្មណ៍សប្បាយរីករាយណាស់ដែលបានចូលប្រឡងនឹងបង្ហាញសមត្ថភាពនៅក្នុងកម្មវិធីនេះដោយសារតែយើងខ្ញុំស្រឡាញ់សិល្បៈដូច្នេះពួកខ្ញុំមកទីនេះដើម្បីមកបង្ហាញសមត្ថភាពឲ្យពុកម៉ែបងប្អូនបានឃើញជំរាបសួរញញខ្ញុំឈ្មោះប៉ាន់ចន្ទធីជាម្ដាយមីងរបស់ក្មួយៗទាំង3ថ្ងៃនេះសប្បាយចិត្តដែលបានជួបជុំក្មួយមកប្រឡងនៅកម្មវិធីនេះហើយក៏សង្ឃឹមថាក្មួយៗនឹងមានភាពជោគជ័យខ្លួនឯងរៀងខ្លួនពួកខ្ញុំសង្ឃឹមថាកម្មវិធីនេះនឹងធ្វើឲ្យក្តីសុបិនខ្ញុំក្លាយជាការពិតអូខេស្តាល់ឡោណាអូខេសុំជើញអូលុយណែណោះយីចៅចៅអើយជំរាបសួរបងមើលសួរចៅចៅទៅណាមីងអើយ3នាក់យើងនឹងដូចធ្លាប់ឃើញដូចពូធ្លាប់ឃើញនេះធ្លាប់ឃើញនៅណាធ្លាប់ឃើញពូអត់ធ្លាប់ធ្លាប់ណែណា The Voice Kid អូអរគុណអរគុណឥឡូវជំរាបទស្សនិកជនមើលតើមានឈ្មោះអីរៀបរាប់មួយមួយមកហើយអាយុប្រមាណជំរាបសួរនាងខ្ញុំឈ្មោះឡំកែវពេជ្រចន្ទានាងខ្ញុំមានអាយុ9ឆ្នាំជំរាបសួរនាងខ្ញុំឈ្មោះឡំកែវពេជ្រសេរីនាងខ្ញុំមានអាយុ8ឆ្នាំជំរាបសួរនាងខ្ញុំឈ្មោះឡំកែវពេជ្រចន្ទានាងខ្ញុំមានអាយុ9ឆ្នាំអូបងប្អូនគ្នាអេសុសុមួយសុសុថ្ងៃនេះអ្នកណាគេជូនមកខ្លះម៉ាក់មីងម៉ាក់មីងហើយនឹងម៉ាយេអញ្ចឹងហើយអ្នកណាគេអ្នកបង្ហាត់ក្មួយទាំង3ម៉ាអូម៉ាបង្ហាត់ម៉ាអ្នកបង្ហាត់ម៉ាយូរម៉ាណែម៉ា65យេម៉ានៅប៉កែទៀតណែម៉ាណោះ65ហើយម៉ាអ្នកត្រួតត្រាយផ្លូវអញ្ចឹងហេហើយមកលើកនេះជឿជាក់ថាជាប់អត់ទេជាប់មែនអត់ចាច្បាស់ហើយអ្ហ៎ចាអូខេឥឡូវរៀបចំខ្លួនឲ្យនៅហើយតោះយើងកូនភ្លួមែនកូនភ្លួមែនជុំជុំកូនភ្លួមែនចាភ្លួបី2ហើយចាំ2មួយណា2ណាមួយខាណាហើយចុះកដាលដូចឯងម៉េះលោក3អូកូនមានពុកអូខេអូខេចាប់ផ្ដើមជើងក្មួយតោះយេសុសុអូយបួចខ្ញុំហើយបងមីណប់បងមីណប់មកណែណាយោអូកូន
ស្វាមីក៏ត្រូវពូចឹងស្ទើបឡើងស្មារតីអើយខ្ញុំជួយនេះទុកអើយទុកទូកំព្រាក្នុងលោកំតែជីវិតវងវល់ដល់ចូលមកសាយខ្ញុំញុំតែក្នុងបាយទីលែងតាក់ឡើងទុំប្រំអ្នកឡងដាយអាយណាមិនស្រឡាញ់ស្រីដូចនេះសាន់សលាញ់ប្រញងមកញៀហើយមិនដេញឲ្យខ្ញុំព្រាកលាកំពីវទួនទួនគ្នាណងចូលទាំងសំបាញ់សងព្រេបានអ្វីក្រមានមិនគិតសូមអើយតែសុំសរនុកផ្លូវចិត្តក៏មិនបានសុំជីជីវិនស្រីនំអសងខំអាយ៉ាលបូនសាយកវ៉ាត់អូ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 ស្តាយគេអូយេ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 1 2 3 4ដាវីនីជេសឆាន
សុំសរសើរកំមុំទាំង3ខាត់មុខទីមកកាត់មុខទីអឺចាប់ឡែផ្កាយហ្នឹងណាហើយលុយមែនតែនអ្នកអ្នកណាគេដែលចាប់ផ្ដើមថាឥឡូវថាឥឡូវពួកយើងចង់រួមប្រឡងនៅកម្មវិធី Got Talent អ្នកណាគេណែនាំនេះនេះអ្នកណាគេណែនាំយេម៉ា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 មកឡើយសុំជួបម៉ាទេមកសុំជួបម៉ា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 អូហេអេប៉ាដាម៉ាអេតែណណណអូអរគុណមកជួបបានជួបវិញចាហេតុអីក៏មានដងយ៉ាងនៅហ្មឡើងលោយហ្មហ្មដោយអត់ប្រឹងហើយការជ្រៀងមិញនេះក្មួយចាក់ក្រោះជ្រៀងមិញជ្រៀងផ្ទាល់ជ្រៀងផ្ទាល់ល្អល្អព្រោះមិនងាយថាំងអេក្មួយក្មួយណាដែលនឹកឃើញថាចង់មកជៀងបាត់របៀបអញ្ចឹងអញ្ចឹងឯងអញ្ចឹងពូអរគុណហើយយកបាត់អញ្ចឹងឲ្យតាមអារម្មណ៍ខ្លួនឯងយកមកដែលបង្ហាញនឹងការច្រៀងបាត់ពីដើមនឹងហើយហើយការរួមគឺធម្មជាតិមើលទៅគឺធម្មជាតិអត់ប្រឹងឯងធម្មជាតិនោះកដានោះលុយណាស់នោះអេក្មួយទាំង3នាក់សុទ្ធសឹងតែមានទេពកោសលដោយដូចគ្នាការសម្ដែងហាក់បីដូចជាត្រូវគ្នាមែនតែនហាក់បីទាញអារម្មណ៍ទាញអារម្មណ៍ទាំងចាយទាំង4ឲ្យមើលផងហើយទាញអារម្មណ៍ទស្សនិកជនកំពុងតែមើលផងគាត់សប្បាយចិត្តគាត់សប្បាយចិត្តសម្រាប់ពូវិញពូសប្បាយចិត្តណាឃើញអញ្ចឹងពូពេញចិត្តអូខេអូខេយេអូខេអរគុណច្រើនជំរាបសួរជំរាបសួរម៉ាជំរាបសួរចាសុំសួរឈ្មោះលោកអ៊ំតិចលោកអ៊ំឈ្មោះអីដែរឈ្មោះមួងតាំងវ៉ាអូលោកអ៊ំគឺជាអ្នកបណ្ដោះបណ្ដាចៅហើយជំរុញទឹកចិត្តចៅរហូតចាចាអូតើហេតុអីបានជាជំរុញឲ្យលោកអ៊ំចង់ឲ្យចៅខ្លាចទៅជាអ្នកសិល្បៈម្លឹងម្លឹងនេះឥឡូវចង់សួរដល់ត្រង់ណាអ៊ំចៅចូលចិត្តដែរចៅចូលចិត្តដែរចាចាចៅចូលចិត្តងាកឡើងមកពីរៀនចេះតែងហើយអាបត់នេះមិញបារមាមិញអ៊ំអ្នកជំរុញឲ្យចៅរួមដែរអត់ទេអត់ទេនេះខ្លួនឯងអញ្ចឹងហើយចង់យាយអាចរួមជាមួយមកក្បាច់អីបានទេលោកយាយបានណែអូឥឡូវបានលោកយាយព្រមឥឡូវមកបច្ចេកទេសចាជួយមកបន្តិចមកបារមាបន្តិចបាញ់ចាចាមិញបន្តិចមកចាចាហោអើលោកយាយគាត់ថាចង់ឲ្យខាត់សុខីរួមដែរអត់អីទេមិនបាច់ទៅនាំខូចក្រុមគេមិនបាច់ទៅទេព្រោះបាការបង្ហាត់បង្រៀនសិតទាំងក្រុមតែយើងទៅហ្នឹងយើងខូចក្បាច់ទេហ្នឹងហើយឡើយឲ្យនេះចាJust
សរសើរខ្ញុំនឹកឃើញចៅចៅរំអញ្ចឹងនឹកឃើញដល់កានិកូនខ្ញុំនឹកគាត់ទូចទូចក្រុមតែឆក់ណាបាទហើយឃើញរំរំអញ្ចឹងបាទអរគុណច្រើនណាតាមយមអរគុណម៉ាម៉ាដែរអរគុណម៉ាម៉ាចាម៉ាម៉ារំស្អាតជាងចៅទៀតម៉ាម៉ាព្រមប្រឡងចាអ្វីដែរសម្គាល់ឃើញឃើញថាក្មួយក្មួយគួរឲ្យស្រឡាញ់ចាបានបញ្ចេញនៅភាពសប្បាយរីករាយឥឡូវអត់បាច់និយាយច្រើនទេឥឡូវដល់ពេលកាត់ក្តីហ្មងទៅអូខេចាំបាទ Yes សម្រាប់ពូ Yes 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 Okay មកលើក្រោយអត់មានក្បាច់ផ្សេងបន្តទៀតទេចៅโอเคบ๊ายบายอ๋อเย้กายแมนกายซื้อซื้อตอนนี้ด้วยนะโอเคเย้ขอบคุณเจนขอบคุณเย้บ๊ายบายCambodia's Got Talent ระดับกาดีปีเวียจัจออดดิชั่นสมกุลรอการเทศนาระบบมองโอนสูงจด subscribe ทำไมจะตัวบานในวิดีโอทำไมทำไมชีพมันต่อเตียนสูงออกกุล